នៅព្រឹកថ្ងៃទី16ខែតុលាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវ Helen Club ប្រធានអង្គការកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារក្នុងចំនួនពិភាក្សានោះលោកជំទាវ Helen Club មានប្រសាសន៍ចូលរួមចំណែកក្នុងការអបអរសាទរចំពោះប្រទេសកម្ពុជាដែលបានចូលរួមចំណែកដល់ការកាត់បន្ថយភាពក្រីក្រសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជាបានអភិវឌ្ឍលើគោលដៅនៃការអភិវឌ្ឍសហសវ័តរបស់អង្គការសហប្រជាជាតិពោលគឺកម្ពុជាមិនគ្រាន់តែចូលរួមអនុវត្តនៅគោលដៅទាំង8នៃការអភិវឌ្ឍសហសវ័តរបស់អង្គការសហប្រជាជាតិប៉ុណ្ណោះទេប៉ុន្តែកម្ពុជាបានបន្ថែមការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជាគោលដៅថ្មីដែលមិនបានចែកក្នុងគោលដៅអភិវឌ្ឍសហសវ័តរបស់អង្គការសហប្រជាជាតិសម្ដេចតេជោមានប្រសាសន៍បន្តថាកាលពីខែកញ្ញាកន្លងទៅពោលគឺក្នុងកិច្ចប្រជុំកំពូលរបស់អង្គការសហប្រជាជាតិបណ្ដាមេដឹកនាំពិភពលោកបានឯកភាពដាក់ចេញនូវការអភិវឌ្ឍប្រកបដោយចីរភាពក្រោយឆ្នាំ2015មាន17គោលដៅក្នុងនោះកម្ពុជានៅតែបន្តដាក់គោលដៅនៃការបោះសម្អាតគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជារបៀបវារៈនៃការអភិវឌ្ឍរបស់ខ្លួនឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ថែមទៀតក្នុងចំនួនគ្នានេះសម្ដេចតេជោបានស្នើឲ្យ UNDP បន្តជួយដល់ការបោះសម្អាតគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឲ្យកាន់តែមានសន្ទុះខ្លាំងក្លាថែមទៀតព្រោះថាបើមិនមានការបោះសម្អាតគ្រាប់មីនគឺមិនមានការអភិវឌ្ឍប្រកបដោយចីរភាពបាននោះទេលោកជំទាវមានប្រសាសន៍ថាការបោះសម្អាតគ្រាប់មីនមិនមែនជាអត្ថិភាពរបស់កម្ពុជានោះទេគឺសម្រាប់បណ្ដាប្រទេសទាំងអស់នៅមានគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះហើយសង្គមដែលមានសន្តិភាពត្រូវតែបោះសម្អាតគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឲ្យខានតែបានលោកជំទាវបន្តថាសម្រាប់កម្ពុជាជាគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពនេះគឺត្រូវតែចូលរួមអនុវត្តឲ្យបានគ្រប់កម្រិតពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិលោកជំទាវបន្តថាដោយសារតែកម្ពុជាគឺជាប្រទេសមួយក្នុងចំណោមប្រទេស10ដែលមានភាពងាយស្រួលក្នុងការបម្រើបម្រួលអាកាសធាតុនោះអង្គការ UNDP នឹងបន្តចូលរួមសហការក្នុងការដាំដើមឈើឡើងវិញពិសេសជំរុញកិច្ចសហប្រតិបត្តិការត្បូងត្បូងធ្វើយ៉ាងណាឲ្យកិច្ចសហប្រតិបត្តិការនោះមាននិរន្តរភាពលោកជំទាវមានប្រសាសន៍បន្តថាកន្លងមកមានការអនុវត្តគម្រោងនៃការដាំដុះព្រៃឈើលើប្រជាពលរដ្ឋចំនួន20ម៉ឺនគ្រួសាររួចមកហើយនៅលើពិភពលោកតាមរយៈនេះលោកជំទាវនឹងបន្តកិច្ចការនោះនៅក្នុងចំណោមបណ្ដាប្រទេសក្នុងតំបន់និងពិភពលោកនៅក្នុងចំនួនពិភាក្សាគ្នានោះដែរលោកជំទាវ Helen Club មានប្រសាសន៍ជម្រាបជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីពីបញ្ហាសមភាព Gender លើការលើកកម្ពស់និងគាំពារស្ត្រីសម្ដេចតេជោបន្តថាកន្លងមករាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់អាទិភាពលើបញ្ហាសមភាព Gender ពោលគឺកម្ពុជាបានរៀបចំឲ្យមានកូតាពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិពិសេសនៅក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិកម្ពុជាបានបញ្ជូនកងថែរក្សាសន្តិភាពជាស្ត្រីទៅចូលរួមប្រតិបត្តិការសន្តិភាពរបស់អង្គការសហប្រជាជាតិពោលគឺកម្ពុជាបានយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសមភាព Gender ហើយជាគោលដៅកម្ពុជានឹងបន្តកសាងសមភាពស្ត្រីក្នុងការដើរតួនាទីជាមេដឹកនាំសម្ដេចតេជោមានប្រសាសន៍ថាកម្ពុជានឹងបន្តធ្វើការជាមួយនឹង UNDP ទៅលើបញ្ហាសមភាព Gender ទាំងក្នុងកម្រិតតំបន់និងអន្តរជាតិសម្ដេចតេជោមានប្រសាសន៍ឲ្យដឹងដែរថានៅពេលដ៏ខ្លីខាងមុខសម្ដេចនឹងជួបប្រធានាធិបតីបារាំង François Hollande ដែលនឹងពិភាក្សាគ្នាទៅនឹងការបម្រើបម្រួលអាកាសធាតុហើយកម្ពុជានឹងបន្តចូលរួមវិភាគទានទៅលើការបម្រើបម្រួលអាកាសធាតុនិងបញ្ហាបរិស្ថានតាមរយៈនេះសម្ដេចបានស្នើដល់អង្គការ UNDP ក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងត្បូងធ្វើយ៉ាងណាជួយដល់ប្រទេសកំពុងអភិវឌ្ឍបន្ថែមទៀតលោកជំទាវមានប្រសាសន៍ថាបញ្ហាបម្រែបម្រួលអាកាសធាតុនិងបរិស្ថានគឺជាបញ្ហាដ៏មានសារៈសំខាន់ក្នុងការយកចិត្តទុកដាក់ខ្ពស់ពីបណ្ដាមេដឹកនាំពិភពលោកតាមរយៈនេះកម្ពុជាត្រូវតែចូលរួមចំណែកក្នុងការចូលរួមវិភាគទានដល់កម្មវិធីបម្រែបម្រួលអាកាសធាតុនិងបញ្ហាបន្សាំនៃការបម្រែបម្រួលអាកាសធាតុ